សៀវភៅរឿងនិទានមានចំណងជើងថានេះមិនមែនជាកូនត្រីទេ Fitri ឃ្លានខ្លាំងណាស់ពេលដែលនាងត្រឡប់មកពីសាលានាងចង់ញ៉ាំអាហារថ្ងៃត្រង់ដែលម៉ាក់នាងកំពុងចំអិននាងក៏បានសួរម៉ាក់ថ្ងៃនេះម៉ាក់ធ្វើម្ហូបអ្វីម៉ាក់របស់នាងមិនទាន់ឆ្លើយផងហ្វីត្រីស្រែកយ៉ាងខ្លាំងថាវ៉ាវនេះប្រហែលជានំស្រួយហើយវាមានក្លិនឈ្ងុយណាស់ម៉ាក់ហ្វីត្រីបានឲ្យនាងទៅប្ដូរសម្លៀកបំពាក់មុននឹងទទួលទានអាហារថ្ងៃត្រង់នេះគឺជានំស្រួយត្រូវទេម៉ាក់ឆ្ងាញ់ណាស់វាមិនមែននំស្រួយទេម៉ាក់នាងឆ្លើយចុះវាជាអ្វីទៅហ្វីត្រីមើលទៅស្លាបព្រារបស់នាងយ៉ាងយកចិត្តទុកដាក់អូវាគឺជាកូនត្រីនេះគឺជាមួយម៉ាត់ចុងក្រោយហើយតានោណាកំពុងហៅហ្វីត្រីនៅខាងក្រៅអាណានិងអាដេហៅហ្វីត្រីទៅលេងជាមួយពួកគេហ្វីត្រីឃើញអាដេកាន់សំណាញ់បងត្រីតើឯងទៅចាប់ត្រីមែននាងសួរអាដេងក់ក្បាលតោះយើងទៅចាប់ត្រីហ្វីត្រីស្រែកពេលកំពុងយកសំណាញ់ពីអាដេអាដេឆ្ងល់ព្រោះរាល់ដងហ្វីត្រីមិនចូលចិត្តចាប់ត្រីឡើយនៅក្នុងស្រះកូនត្រីតូចតូចតែងតែហែលបណ្ដែតខ្លួនឡើងលើផ្ទៃទឹកត្រីទាំងនោះធំជាងត្រីដែលហ្វីត្រីបានញ៉ាំនៅអាហារថ្ងៃត្រង់ហ្វីត្រីរំភើបចិត្តត្រីធំធំច្បាស់ជាឆ្ងាញ់ជាងហើយ
យឺតយឺតហ្វីទ្រីដាក់នៅក្នុងសំណាញ់របស់នាងនាងចាប់បានត្រីទាំងនោះហើយមកយើងតោះទៅរកថែមទៀតអាដេនិងអាណាសប្បាយចិត្តណាស់ព្រោះទីបំផុតហ្វីទ្រីចូលចិត្តចាប់ត្រីពេលមកដល់ផ្ទះហ្វីទ្រីចង់ញ៉ាំត្រីដែលនាងចាប់បាននោះម៉ាក់តើម៉ាក់អាចចៀនត្រីទាំងនេះបានទេត្រីទាំងនេះច្បាស់ជាឆ្ងាញ់ជាងត្រីមុនពីព្រោះវាធំធំជាងត្រីដែលខ្ញុំបានញ៉ាំកាលពីអាហារថ្ងៃត្រង់ម៉ាក់របស់នាងក៏បានឆ្លើយថាទាំងនេះមិនមែនជាត្រីដែលកូនបានញ៉ាំទេត្រីដែលកូនបានញ៉ាំកាលពីអាហារថ្ងៃត្រង់គឺជាពពួកត្រីរីនក់ហើយនេះគឺជាត្រីប្រភេទផ្សេងពីគ្នាណាកូនហ្វីទ្រីមិនសប្បាយចិត្តនាងសួរតើយើងអាចរកត្រីរីនក់នឹងឯណាត្រីរីនក់អាចរកបានតែនៅក្នុងបឹងម៉ានីជួតែប៉ុណ្ណោះម៉ាក់នាងនិយាយពេលកំពុងតែចង្អល់នៅលើផែនទីទេបងនោះនៅឆ្ងាយណាស់ហ្វីទ្រីបន្លឺឡើងកុំបារម្ភអីកូនពួកយើងអាចរកទិញត្រីរីនក់នៅផ្សារក៏បានដែរម៉ាក់របស់នាងបានឆ្លើយតបល្អណាស់ហ្វីទ្រីមិនចាំបាច់រងចាំយូរដើម្បីញ៉ាំត្រីដ៏ឆ្ងាញ់នោះទេ